얹고 있죠. องจุนุจุเรศประกาศตอกกิจกรรมการในที่สามนาคาสามนาคาเนื้อปรกนี้หนึ่งมันต่อโดยกาตั้งสมรู้ในดาวระบบกรมมีดีการพิจารณาจำนวนพิกรมจำพวกสัยกำบุญคือกรมมีดีการพิจารณาลูกนุนชีหนึ่งกรมมีดีการพิจารณาลูกอิงเสรีในมณฑลดาวิจการจุนตือกรมมีดีการพิจารณาดมีมีโอกาสของการตั้งสมรู้ในดาวจำพวกสัยสมลูกสไลสายกอลปฏิลังรีการพิจารณาพิบัติมีนอาบัติมีนพิกีนังบกโกรได้เอาอย่างไรก็หันเชื่อจะร่วมในขนงกิจกรรมสำนักการนี่สมกรบลูกทิ้นกรบพิกีแตงอในขนงเรื่องใดนี้มีนวัดมีนหลักแรงตายจนจบจาวเอียงสไลมีนวัดมีนในบรรทุกคมคล้วนคางกราบบรรทุกสำนักการដោយជន់ជាប់ចោតបានស្នើសុំលះបង់សិទ្ធិតាមរយៈមេធាវីរបស់គាត់ក្នុងការចូលរួមដំណើរការនីតិវិធីដោយផ្ទាល់ពីបន្ទប់សវនាការសម្រាប់រយៈពេលពេញមួយថ្ងៃនៃថ្ងៃសវនាការនេះលិខិតលះបង់សិទ្ធិរបស់ជន់ជាប់ចោតបានប្រកល់ដល់កលានជីរួចហើយចំណែកឯដើមម្ដងរដ្ឋបវេនីដែលមកដល់សក្ខីកម្មបន្ទាប់ពីបញ្ចប់សក្ខីកម្មលោកកឹមវុនគឺដើមម្ដងរដ្ឋបវេនីដែលមានរហស្សនាម TCCP28ដើមដឹងរដ្ឋបវេនីរូបនេះមានវត្តមាននៅបន្ទប់រងចាំរងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណបាទអរគុណឥឡូវនេះអង្គជំនុំជម្រះសម្រាប់លើសំណើសុំរបស់លោកអៀងសេរីអង្គជំនុំជម្រះបានទទួលសំណើសុំរបស់ជនជាប់ចោតអៀងសេរីចុះថ្ងៃទី23ខែទី5ឆ្នាំ2012តាមរយៈមេធាវីការពារក្តីបកគាត់សូមលះបង់សិទ្ធិចូលរួមក្នុងសវនាការដែលផ្ទាល់ក្នុងបន្ទប់សវនាការនេះដោយសូមនៅតាមដានកិច្ចដំណើរការសម្ដានការពីចម្ងាយតាមរយៈប្រព័ន្ធថតទូសសម្រាប់រយៈពេលដំណើរការសម្ដានការពេញមួយថ្ងៃនេះលោកវេជ្ជបណ្ឌិតកឹមសំសានគ្រូពេទ្យទទួលបន្ទុកពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅមន្ទីរឃុំឃាំងអវតកបានពិនិត្យសុខភាពលោកអៀងសេរីនៅព្រឹកនេះហើយបានកត់សម្គាល់ឃើញថាលោកអៀងសេរីមានអាការៈហត់ខ្លាំងពេលធ្វើចលនាបន្តិចបន្តួចក្អកអង្គុយយូរឈឺចង្កេះហើមជើងខ្លាំងពេលអង្គុយឬឈរយូរនឹងបានផ្ដល់អនុសាសន៍ថាអង្គជំរះគូអនុញ្ញាតឲ្យគាត់នៅតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយពីបន្ទប់ខាងក្រោមអង្គជំរះយល់ឃើញថានៅពេលនេះលោកអៀងសេរីបានលះបង់សិទ្ធិដែលចូលរួមក្នុងកិច្ចដំណើរការសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះគាត់មានបញ្ហាសុខភាពដោយគ្រូពេទ្យបានកត់សម្គាល់តែរូបកាយនិងស្មារតីសំទ្របគាត់អាចចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍ហើយក៏អាចទ្រលទំនាក់ទំនងរវាងគាត់ជាមួយនឹងក្រុមមេធាវីការពារក្តីរបស់គាត់បានដែរអង្គជំរះសម្រាប់យល់ព្រមតាមដំណើរសុំរបស់ជនជាប់ចោតយុទ្ធរីដែលសុំលះបង់សិទ្ធិចូលរួមក្នុងកិច្ចដំណើរការសកម្មការដែលផ្ទាល់ក្នុងបន្ទប់សកម្មការនេះឲ្យលោកអៀងសេរីនៅតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសកម្មការនេះសម្រាប់រយៈពេលតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលធ្វើសកម្មការពេញមួយថ្ងៃនេះប្រកបឲ្យផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់លោកអៀងសេរីអាចតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយក្នុងអំឡុងពេលធ្វើសកម្មការពេញមួយថ្ងៃនេះបាទជាបន្តអញ្ញាតសូមផ្ដល់វេទិកាជូនទៅក្រុមមេធាវីការពារក្តីលោកនួនជាដើម្បីមានឱកាសក្នុងការតាំងសំណួរនេះដល់ចំពោះសាក្សីសូមអញ្ជើញសូមគោរពអង្គសាវនកាសូមគោរពលោកប្រធានសូមជម្រាបសួរលោកកឹមមុនសាក់សីខ្ញុំឈ្មោះសុនអរុនជាក្រុមមេធាវីការពារលោកនួតជាការសួរដេញដោលចំពោះភាគីទាំងអស់នឹងជាមួយលោកសាក់សីបានប្រាប់ពេលយូរមកដែរហើយបន្ទាប់ទៅនេះខ្ញុំក្នុងនាមលោកនួនជាខ្ញុំសូមសួរដូចតទៅនេះលោកបានឆ្លើយចំពោះជាក្រុមស៊ើបអង្កេតនៅក្នុងឯកសារលេខ E3 លើ380ថាលោកបានចូលបដិវត្តន៍
តាំងពីឆ្នាំ1971ឲ្យលោកឲ្យចៅក្រមបានសួរតទៅទៀតថាហេតុអ្វីបានជាលោកចូលបដិវត្តន៍ក្នុងសំណួរទាំងអស់នេះខ្ញុំសូមសួរលោកថាលោកបានឆ្លើយបន្តទៀតសំទោសបានឆ្លើយថាឪពុកខ្ញុំជាមន្ត្រីខ្មែរអិសរៈខាងសម្ដេចសីហនុត្រង់ឃ្លានេះលោកតើលោកមានចង់និយាយពន្យល់ទៅក្រុមថាម៉េចព្រោះអីខ្ញុំអានក្នុងឯកសារនេះដូចជាហាក់ដូចជាមិនសូវយល់ត្រង់ពាក្យថាឪពុកខ្ញុំជាមន្ត្រីខ្មែរអិសរៈខាងសម្ដេចសីហនុកាលសម័យនោះខ្ញុំយល់ថាចលនាតស៊ូវាយប្រាំងជំនាន់នោះតាមខ្ញុំដឹងរៀនសូត្រខ្លះហើយនឹងតាមចាស់ចាស់និយាយតៗគ្នាអិសរៈមិនមែនមានតែមួយក្រុមទេគឺមានក្រុមសម្ដេចឪហើយនឹងក្រុមខ្មែរជាមិញអញ្ចឹងបានខ្ញុំចែកអិសរៈដាច់ថាក្រុមរបស់ពួកខ្ញុំគឺមកពុជពងខ្ញុំនិយាយរួមទៅទៅខាងសម្ដេចសីហនុដូច្នេះមិនមែនជាក្រុមខាងយមិញទេអរគុណសំណួរទី2របស់ខ្ញុំសួរថានៅរយៈពេលឆ្នាំ1970ពេលនោះលោកសាក់សីមានអាយុ12ឆ្នាំគេបានចាត់តាំងឲ្យលោកធ្វើជាអនុប្រធានក្រុម10ខ្នងតើលោករស់នៅក្រោមរបបពេលនោះតើលោករស់នៅក្រោមរបបលន់នល់ឬក៏ឬអ្នកតស៊ូខាងអិសរៈអីចឹងទៅសម័យនោះសំបីតែអ្នកចាស់សំងូក៏អាចដឹងប៉ុន្តែខ្ញុំសូមឆ្លើយថានៅសម័យនោះគឺក្នុងរបបលន់នល់ក្រោយពីរដ្ឋប្រហារហើយគឺនៅទូទាំងប្រទេសកម្ពុជាគ្រប់គ្រងដោយរដ្ឋអំណាចរបស់រដ្ឋប្រហារដូច្នេះយុវជនក៏ដោយកុមារក៏ដោយឲ្យទៅខ្សែបេអ្នករាជការចាស់គឺគេត្រូវយកចូលឲ្យធ្វើការទាំងអស់ហើយខ្ញុំវាមិនដឹងដែរអាយុវាមិនទាន់គ្រប់ការផងហេតុអីក៏គេយកខ្ញុំទៅធ្វើអញ្ចឹងខ្ញុំក៏យល់ដែរគ្រាន់តែជំនួយទេព្រោះខ្ញុំអ្នកចេះសរសេរអក្សរហើយខ្លះអញ្ចឹងរៀនខ្លះអញ្ចឹងចេះដឹងទៅដូច្នេះគ្រាន់តែជំនួយនឹងជំនួយគ្រាន់គេប្រើគ្មានប្រាក់ខែទេហើយដូចបងខ្ញុំជាស្មៀនឃុំកាលនោះក៏អញ្ចឹងដែរពេលមុនម្លើអំណាចដែរដោយមហេញអីម្យ៉ែនអីដល់អញ្ចឹងទៅអ្នកទាំងអស់នោះត្រូវធ្វើការឲ្យលន់នល់ទាំងអស់អញ្ចឹងបានតែសម័យនោះខ្ញុំឃើញថាបើតាមច្បាប់ត្រូវអាយុ18ឆ្នាំបានគេត្រូវធ្វើការប៉ុន្តែសម័យនោះក្មេងមួយហេតុអីក៏គេយកទៅធ្វើការដែរគឺគេគ្រាន់តែប្រើទេមែនតើនោះគ្មានមុខងារអីទេហើយយ៉ាងខ្ញុំចាត់ទុកថាហាក់ដូចជាខ្សែនៃរាជការចាស់គេចេះតែប្រើទៅហើយមកគ្រូបង្រៀនឡើងដល់សាក់3សាក់4គឺត្រូវតម្លើងយ៉ាងម៉ងអញ្ចឹងហើយបានវាបង្កើតទំនាស់នៅក្នុងសង្គមនៅពេលនោះដល់ពេលទម្លាក់តម្ដាច់ចឹងទៅដល់រណសិរ្សរួមរួមជាតិកម្ពុជាកាន់កាប់តំបន់ដោះចឹងទៅតំបន់ហ្នឹងវាទៅជាតំបន់មួយដែលមានទំនាស់ខាងយួនហាណូយមកអ្នកមកពីហាណូយមកជាខ្មែរក៏ចោទថាពួកលន់នល់ក្រង់ថាលន់នល់គឺខ្មែរត្រូវស្លាប់ហើយត្រូវយួនយករបាញ់ចោលឬ
phục thêm hàng chương dột bàn chào rư cổ này cho là to su đó làm lại xe nụ dột bàn chào là này được thế về rong cru không ạ nhưng khơi là ổn mê chúm rước thế nè nà để cái chặt tăng cư trời thơ cả cho anh mê và nà đó cứ thà dụ chun mai ổn mê chúm rước thế rộn này chúm mai nụ ổn mê chúm rước thế và dương mình thứ có bánh hà và dương thứ có bánh hà đi nhé và con cái cháu thà này ấy chứ cầm lăng lộn nổ này ấy có trời sạp được thế này và ấy bọn phụ nhu chọn bánh chào mà còn nổ son có trời cái bánh chào hên có trời cái bánh chào khiêm sông cắt xạ xấy khiêm mình xu đó nâng bế tích khiêm còn chọn đăng thà pin nâng lục xạ xấy nâng khám mến hay lục thôi chi ảnh à, nụ bật thiên công đọc nóng ấy bà sân chia nụ bật thiên công đọc nóng à lâu lục thà mần mến chia nụ bật thiên công đọc nóng ấy còn chỉ chùm nuôi cả chân ấy chăm ba micro pro bát ca sân sạ sấy chăm ao này thả tam nhom vô trong peno cứ nhom vô thả chia chấm nuôi vậy thì nhom vô thả bậc kia pra chẳng nhom cứ miền thịt chia nụ crom hời được chứ nè bàn giờ nhom pra từ được chứ nhom với không cả lại thì xã nút này cà rốt bọc nhom rồi cà rin thôi bọc nhom cà nút nhom toàn chơi ba bọt ba nữa và nó bọc nhom trộn nhom chua máu nhom đằng là hơi thằng mày nít cọc nhom bị phe nhom đằng thằng chẳng phần tai thằng mày nút nhom khởi đã sệt chẳng đã hai mối tiết ban nhom chơi thì rốt cho lom nâng ảy dụ nâng đôi xa sớm bây thì cho vài sông ngân thường cả nút có hai nhom tự đại và hãy bật kết chia rốt ba lần mai này cứ bị khó hỏi rồi viêm trời đi dụ buồn phàm đọc đây pin đọc đây viêm trời đi hãy trong dây tâm nạ ca phát đi vọt một mình nó nạ thê rụ rung chết khám phì cổng của má cứ nơi chị ông gặp hiệp chẳng hỏi cứ miễn chặt tăng chị ông ca của má nà chết dụ chuyên dụ bên rì nà chết cả sức co nà chết cứ miễn cổng ổ kê ngọt miễn chết má cung miễn chọn cổng chẳng ở nơi rốt rì đôi nơi không sự cung trả thề chẳng bàn chia đôi trong bàn lược trong riệp thì hàng đào mới thở thông bây được mua nhóm đại dụ mình toàn cùng phóng cái chỗ bạn bọn môn nhóm tiền thở an nếu nhóm xong bây giờ là bình thường và cuốn nếu năm 1971, tiền tọa Việt Nam kháng chương chôn một đòn khai cờ che, rất tận nặng kỳ lý, mình đôn kỳ lý, hai đại miên sầm đại sen nụ, bậc ca, ở bị chia chun khmai chôn nặng sê pri ma kỳ, bên nụ lục xạ sấy ban sầm đại chôn từ nụ nặng mà châm cả chơi rước bỏ lộ cứ nói ngày tìm bí khai cầm phẹ cho năm 1971 đời xa lúc skol bỏ rõ mà đẹp chứ mù vòng chẳng bất mên tế lúc skol bình năng lúc skol mà nó mà đẹp chứ mù vòng bà bất cọt lục vong nâng chia cam ma phi bà một vì Việt Nam càng chừng hiếm su tha vong nâng chia nó ná chia khmer đi coi chia Việt Nam rư có dù thi rư có chia chun civil thom đà rư có chia cam ma phi bà rô bọc khmer rư có cam ma phi bà rô bọc Việt Nam đã bạc một đất nôm lô ở châu lục nông là xây sô bọc được nhóm bạn gì chăm lại bọc nhóm vì cả muốn có nhóm bạn mà chạy làm vì cả chỗ bạn đã bọn này mình tên cái rõ phá được nhóm bạn dùng việc chẳng cứ thả bọn này đồng đó hỏi kìm tục ai tâm nghề thì cứ
ឺមានការចាត់តាំងតាំងពីកុមារឡើងទៅកុមារធ្វើសកម្មភាពអីខ្លះសំបីតែចម្រៀងសុទ្ធចម្រៀងបដិវត្តអត់មានច្រៀងចម្រៀងលន់ណុលអត់មានច្រៀងចម្រៀងសង្គមរៀនយំវិមុនទេដូច្នេះហើយកម្មាក្បាលគឺដូចខ្ញុំនិយាយគឺមាននៅក្នុងស្រុកនិងក្រៅស្រុកអ្នកមកពីក្រៅស្រុកគឺមកពីភាគច្រើនគឺមកពីយួនខាងជើងពីមកពីហាណូយមកខ្ញុំសួរបងបងទៅគាត់ថាគាត់ទៅតាំងពីអាយុអ្នកខ្លះជាង10ឆ្នាំអ្នកខ្លះ4 5 10ឆ្នាំអ្នកខ្លះ20ឆ្នាំដូច្នេះគាត់តាំងពីឆ្នាំ1953 52ហ្នឹងកាលហ្នឹងយួនគេយកទៅអញ្ចឹងហើយខ្សែហ្នឹងគឺខ្សែហៅខ្មែរយេមិញហ្នឹងមកហើយគាត់មិនដែលលាក់លៀមទេគាត់សួរឆ្ងល់អីវិធកយួនយ៉ាងម៉េចមកចរិតយួនទាំងខ្មែរទាំងអីនៅស្រុកយួនឯនេះគឺពលគាត់ទៅខាងជើងមិនមែនស្រីណាគាត់ទៅរៀនវិកុមនេះមកហើយដល់គាត់ចេញមកវិញអញ្ចឹងខ្ញុំដែលចូលនៅពេលនោះដោយសារអីដូចខ្ញុំបាននិយាយខាងដើមមុនថាអត្តពលម្លាយព្រះរតនពេលនោះគឺវាលើសលប់ណាស់នៅក្នុងជាជនហើយដល់មានគេមកពាវនាវជ្រើសរើសកម្លាំងដើម្បីចូលធ្វើការតស៊ូអញ្ចឹងទោះបីតែយើងក្រាញយ៉ាងម៉េចក៏មិនមែនពេលក្រាញដែរតែម៉េចនោះគឺដាក់បញ្ជាមិនគឺត្រូវតែអញ្ចឹងប៉ុន្តែក្នុងឲ្យថាការគិតនៅក្នុងពេលនោះគឺខ្ញុំអត់ទេខ្ញុំមានចំណងច្រើនណាស់ដែលចងខ្ញុំកាលនោះចំណងឯខ្លះម្ដាយតែមួយកូនមួយម៉ែមួយហើយជាប្រពៃណីរបស់ខ្មែរយើងតែនឹងចងភ្ជាប់ថាតាំងពីកើតកូនងាមកគឺភ្ជាប់ពាក្យហើយដើម្បីអរឯងគេហៅថារិទ្ធចំណងជាគូនដឹងអីនោះហើយម្យ៉ាងទៀតនៅក្នុងវ័យខ្ញុំគឺវ័យរៀនសូត្រតែតែមានមិត្តភក្តិច្រើនហើយដូច្នេះមិនមែនជាក្មេងណាលះបង់ទៅចូលក្នុងព្រៃទេអញ្ចឹងកម្មាភិបាលគេឃើញសមាជិកយើងអញ្ចឹងគេយកចិត្តទុកដាក់ណាស់ព្រោះក្មេងកំព្រាគឺថាមនុស្សបែបហ្នឹងគឺអាចលះបង់ហើយក៏ដាច់ណាត់ជាងគេដែរហើយក៏អាចធ្វើគំរូគេដែរហើយដោយក្នុងតកោខ្ញុំភេកច្រើនជាអ្នកកណ្ណាចាស់នៅសម័យនោះដែរជាតកោគឺវាក្របដណ្ដប់ឯមានឥទ្ធិពលដែរហើយនិយាយជាការឆ្លាញ់ថ្នាក់ថ្នមពីអ្នកស្រុកក៏ឃើញថាមានដូចណាគេសម្ដៅមានឥទ្ធិពលខាងមនុស្សខាងចេតនាអញ្ចឹងក៏អាចថាបានដែរដល់អញ្ចឹងទាំងខាងស្រុកទាំងខាងបង្វាដែលគាត់ជាជាវស្រុកសន្ទុកកាលនោះហៅថាគណៈស្រុកនោះក៏អូសទាញខ្ញុំដែរហើយខាងបង្វងមកភ្នាក់ខាងជើងក៏អូសទាញខ្ញុំដែរហើយគាត់ជាកម្មាភិបាលមកឈឹមហើយគាត់ជាខ្មែរខ្មែរមកភ្នាក់ខាងជើងដូច្នេះខ្ញុំមិនងាយសម្រេចចិត្តថាជ្រើសរើសទេព្រោះនៅក្នុងភូមិដូចខ្ញុំបាននិយាយអញ្ចឹងទាំងកុមារទាំងយុវជនគឺមានការចាត់តាំងមានការប្រជុំជីវភាពមានចលនាច្រៀងរាំសបាយរីករាយហើយបើយើងចូលទៅព្រៃវាពិបាកនឹងលះបង់នៅនេះខ្ញុំនៅគិតគូរយូរដែរខ្ញុំសុំកាត់លោកសស័យខ្ញុំចង់ដឹងតើចង់ដឹងតើគាត់ថាឈ្មោះវងនឹងជាអ្នកណាទេហើយខ្ញុំសុំសួរបន្តទៅទៀតលោកវុនលោកមានដើមកំណើតនៅភូមិក្រាំងស្លែងឃុំតាំងសៀស្រុកភូមិស្រួចខេត្តកំពង់ស្ពឺប៉ុន្តែដល់ពេលលោកចូលបដិវត្តលោកចូលដល់ទៅស្ទឹងត្រង់អញ្ចឹងទេហេតុអីបានជាទៅឆ្ងាយមែនដោយសារលោកវងហ្នឹងឯងលោកក៏អត់ទាន់ឆ្លើយក្បាលមីក្រូអត់ទាន់ប្រតិបត្តិការផងឆ្លើយមិញហ្នឹងអត់បានចូលទៅប្រព័ន្ធស្ដាប់សំឡេងនិងបកប្រែភាសានៅក្នុងនេះទេណាឆ្លើយម្ដងទៀតសំណួរជាការសង្ស័យខ្ញុំសូមភ្លឺបន្តិច
ធម្មតាដូនតាខ្ញុំថ្មៃអ៊ីស្រាថ្មៃអ៊ីស្រានិយាយថាថ្មៃអ៊ីស្រាដូចដឹងមនុស្សតែនៅផ្លាស់ប្ដូរទីកន្លែងហើយមិនមែនធម្មតាទេបែរជាមួយបរាំងមួយអីហ្នឹងតាមប្រវត្តិដែលពុកម្ដាយខ្ញុំធ្លាប់និទានគឺលំបាកខ្លាំងណាស់ត្រូវលាក់លៀមត្រូវផ្លាស់ឈ្មោះត្រូវផ្លាស់ទីកន្លែងព្រោះនៅក្នុងអ៊ីស្រាដូចខ្ញុំថាអញ្ចឹងមានអញ្ចឹងហើយខាងបរាំងនោះមានកំងដូរមានអីកងជើងក្រហមជើងលឿងជើងខ្មៅណាទៀតដូច្នេះអ្នកតស៊ូសម័យនោះក៏ដូចពីក្រមហ្នឹងដូចគ្នាមានការលាក់លៀមដូចគ្នាបើខ្សែណាគឺខ្សែហ្នឹងដែរដូច្នេះដូនតាខ្ញុំអាចខ្ញុំមកដឹងមែនតើនៅវងធំទេតែខ្ញុំដឹងព្រោះគាត់និយាយទៅបើនិយាយជីវិតដូនតាគឺនៅខាងវងស្ទឹងច្បាស់ហើយប៉ុន្តែដែលយើងមកដឹងក្តីធំឡើងគឺនៅដូច្នេះក្នុងរឿងអតីតភាពនេះវាមានអញ្ចឹងអរគុណណាបាទអឺសំណួរបន្ទាប់នៅក25លោកបានជំរាបតុលាការថាមានបោះពុំទងបដិវត្តនឹងទស្សនីយវដីយុវជន Human Nary ពេលនោះប្រធានក្រុមនិពន្ធឈ្មោះឆយខ្ញុំសួរថាពេលដែលបោះពុំទងបដិវត្តទងទស្សនីយវដីយុវជននិងយុវនារីទងសភៅទស្សនីយវដីឬក៏សភៅទាំងពីរនេះលោកដឹងថាអ្នកណាអ្នកសេទេលោកជាអ្នកបោះពុំប៉ុន្តែលោកបានមានព័ត៌មានថាអ្នកណាអ្នកសេទងទាំងពីរហ្នឹងទេពាក់ព័ន្ធនឹងរឿងបោះពុំខ្ញុំសូមបញ្ជាក់ថាការងារអស់នេះនៅក្នុងសង្គ្រាម5ឆ្នាំខ្ញុំពាក់ព័ន្ធច្រើនតែក្នុងសម័យ3ឆ្នាំខ្ញុំមិននៅពាក់ព័ន្ធច្រើនពីរឿងការបោះពុំនេះទេព្រោះខ្ញុំជាអ្នកកសែតដូច្នេះបែងចែកការងារនេះច្បាស់ទៅខាងថតរូបទៅខាងកសែតដូច្នេះការបោះពុំនេះភាគច្រើនខ្ញុំមិនដឹងលោកមានន័យថាអ្នកសរសេរដែលខ្ញុំសួរហ្នឹងលោកមិនដឹងថាណាសរសេរទេលោកចង់និយាយថាអញ្ចឹងបាទអញ្ចឹងលោកបានបោះពុំជាអ្នកបោះពុំទុងបដិវត្តនឹងទស្សនីយវដីរបស់ទស្សនីយវដីយុវជននិងយុវនារីលោកបានពីមានភាគីខ្លះបានសួរលោករួចទៅហើយលោកប៉ុន្តែលោកសួរខ្ញុំមិនទាន់ខ្ញុំមានសំណួរកើតឡើងបន្តទៅទៀតថាពេលដែលលោកបោះពុំនឹងលោកបានអានសភៅទាំងអស់មួយចំនួនធំទេខ្ញុំជឿថាអានមិនអស់ពីព្រោះអីវាមានច្រើនក្បាលលោកបានអានច្រើនទេសិភើនេះអាចមានទៅតាមបុគ្គលទេដូចខ្ញុំបានជម្រាបបើថាយកដាក់រួមសម្រាប់ក្រុមនិពន្ធហ្មងកម្រខ្ញុំដាក់គឺច្រើនទៅយកមកសបផ្សាយដូច្នេះខ្ញុំទៅបានអានទៅចង់អានទេសនាប្តីហ្នឹងខ្ញុំតែងសុំឆយដូចជាខ្ញុំចាប់អារម្មណ៍លេខដែលបានដកស្រង់ចម្លើយរបស់រុកកុយធួនហ្នឹងមួយហើយមួយទៀតខ្លឹមសារដែលតកតងរឿងដែលប្រពន្ធខ្ញុំបែកគ្នានឹងមួយហើយក្រៅពីនោះខ្ញុំត្រូវបានចាប់អារម្មណ៍ពីរឿងការអាននឹងច្រើនទេព្រោះតាមរយៈការប្រជុំផ្សព្វផ្សាយឬក៏ដាក់ផែនការគេលើកទិសឲ្យយើងទៅសេរួចជាស្រេចហើយដូចនេះខ្ញុំអត់ស្ូវមានពេលអានទេហើយម្យ៉ាងទៀតការងារយើងទៅសេច្រើនដែរបើចុះទៅមូលដ្ឋានត្រូវមកវិញទៅនាំគ្នាជុំគ្នាត្រប់ព័ត៌មានរួចប៉ុណ្្នឹងទៀតត្រូវបែងចែក
ឋានណាសរសេរអីខ្លះដល់អញ្ចឹងតាមបីអានទងបដិវត្តហើយម្យ៉ាងក៏មិនជាមុខនីតិយើងត្រូវអានផងព្រោះធ្វើហ្នឹងគឺសម្រាប់តែក្នុងបកសូមអរគុណលោកសាស្ត្រីលោកបានជំរាបតុលាការថាលោកបានអានខ្លះលោកមានដែលបានចំណាំមើលថាទងបដិវត្តហ្នឹងមានភិនភាកលក្ខណៈត្រង់ត្រីរបស់ទស្សនវិដ័យនិងសភៅនឹងទេយ៉ាងម៉េចមានពណ៌យ៉ាងម៉េចពីក្របសរសេររបៀបម៉េចហើយអក្សរក្នុងសភៅនោះជាអក្សរដៃឬក៏អក្សរវៃដាច់ទីឡូលោកខ្ញុំបានឆ្លើយពីថ្ងៃម្សិលមិញជាមិនតាន់ទាប់គឺនៅពេលជាក្រៀម5ឆ្នាំយើងច្រើនតែសរសេរដៃសរសេរដៃហ្នឹងចែកគ្នាសរសេរខ្ញុំសរសេរខាងរណៈសេរជុំសរសេរខាងទងបដិវត្តភួងសរសេរខាងយុវជនយុវនារីលើនេះចែកគ្នាដាច់ប៉ុន្តែការងារហ្នឹងជាការងាររួមគ្នាក្នុងរូបភូមិទី1ទេប៉ុន្តែអ្នកសរសេរនៅលើទន្ទីលហ្នឹងគ្រាន់តែចែកគ្នាបីអញ្ចឹងអមាញ់មិញលោកបានឆ្លើយថាពីមុនមកខ្ញុំសួរថាអ្នកណាអ្នកសរសេរទងបដិវត្តហើយនឹងទស្សនវិដ័យយុវជននិងយុវនារីលោកថាលោកអត់ស្គាល់អ្នកសរសេរទេលោកគ្រាន់តែបោះពុំដល់ឥឡូវលោកថាចែកគ្នាសរសេរចែកគ្នាសេមានគ្នាច្រើនម្នាក់មុខងារស្អីសរសេរស្អីស្អីទៅខ្ញុំចង់បញ្ជាក់ថាពលនយោបាយបោះពុំនឹងសរសេរយោបស់ពុំនឹងសរសេរសេដៃទេមិនមែនជាអក្សរវាយដាច់ទីឡូទេទងបដិវត្តហើយនឹងអរេងទស្សនវិដ័យយុវជននិងយុវនារីនោះចម្លើយខ្ញុំមានពីរចំណាយពាក្យថាសរសេរម៉ាត់បានន័យថាឲ្យន័យថាសរសេរនិពន្ធក៏បានពាក្យថាសរសេរលើกระดาษមិនមែននិពន្ធក៏បានប៉ុន្តែខ្ញុំប្រាប់មិញនេះគឺសរសេរមិនមែននិពន្ធទេសរសេរហ្នឹងគឺសរសេរចម្លងហើយយករបស់ពុំហើយឯម្ចាស់អ្នកសរសេរអត្ថបទហ្នឹងដូចខ្ញុំបានជម្រាបពីថ្ងៃម្សិលហើយគឺបើយុវជនយុវនារីគឺលោកស្រីយុនយ៉ាតគាត់ទទួលខុសត្រូវខាងសរសេរហ្នឹងមកហើយបានមកដល់ភ្នំពេញយុវជនយុវនារីអាចក្រុមខ្ញុំជាជំនួយក៏ដែរជួយសរសេរជាតំណែងឲ្យខ្លះឯទួងបដិវត្តជារឿងកិច្ចការរបស់បកហើយខ្ញុំបាននិយាយពីរឿងចាឬអរែងអត្តបទនឹងទៀតនេះចម្លើយខ្ញុំពីម្សិលខ្ញុំបាននិយាយអស់រឿងដែលខ្ញុំចង់ដឹងច្បាស់នោះគឺរឿងដែលលោកយកទងបដិវត្តរបស់ពុំមកលោកឃើញទងបដិវត្តយករបស់ពុំនឹងជាអក្សរទសេដៃដោយអ្នកសរសេរស្អាតហើយបញ្យោរបស់ពុំឬក៏ថាពេលរបស់ពុំនឹងទងបដិវត្តនឹងវាយដាច់ទៅលោហើយស្រេចអានេះចំណុចរបស់ខ្ញុំចង់សួរអត្តបទច្បាប់ដើមគឺសុទ្ធតែអក្សរដៃទាំងអស់វាយអង់គ្លេសលេងមិនមានទេគឺប្រើបិចប្រើផ្លាបកាសេបើអញ្ចឹងដល់ពេលយុទ្ធរបស់ពុំអសរដៃទេរបស់ពុំនឹងដើម្បីឲ្យ
ចេញជាទងបដិវត្តន៍ហ្នឹងអញ្ចឹងឯងសួរម្ដងទៀតហើយឆ្លើយម្ដងទៀតនេះឲ្យច្បាស់លាស់អាចច្រឡំគ្នារវាងឯកសារដែលសរសេរដោយដៃយកទៅហ្វូតូបានន័យថាពេលដែលបោះពុំហ្នឹងគឺយកទៅចេញជារៀងអសរដៃដដែលពាក្យថាបោះពុំមានន័យថាយកឯកសារដើមសរសេរដោយដៃធ្វើជាឯកសារមូលដ្ឋានហើយរៀបចំអសរពុំទៅតាមខ្លឹមសារនៃឯកសារដែលសរសេរដោយដៃហ្នឹងផលិតចេញជាឯកសារបោះពុំហ្នឹងបានគេហៅថាបោះពុំជាវាមានការច្រឡំនៅក្នុងការតាំងសំណួរនេះទាំងអ្នកសួរទាំងអ្នកឆ្លើយគិតឲ្យបានត្រឹមត្រូវម៉ត់ចត់ដើម្បីបញ្ជាក់បញ្ហានេះឲ្យច្បាស់អាចច្រឡំឬអាចបន្លំលោកចង់ឲ្យខ្ញុំសួរម្ដងទៀតឬក៏មិនបាទអរគុណសូមឆ្លើយខ្ញុំនៅតែបញ្ជាក់ថាចម្លើយខ្ញុំមាន2ហើយ2ថ្ងៃម្សិលអាចដឹងហើយខ្ញុំថាអក្សរដែលអត្ថបទដើមគឺទៅសេដៃទាំងអស់មិនមែនហ្វូតូដោយលោកប្រធានលើកទេព្រោះយើងមិនប្រើហ្វូតូកូពីដូចនឹងទេដូច្នេះដែលប្រើហ្នឹងគឺយើងចាលើស្ទែនស៊ីលមកហើយតាមធម្មតាតន្ស៊ីត្រូវថតជាអុបសិតក៏បានប៉ុន្តែយើងអត់ថតទេព្រោះយើងមិនមានភ្លើងទេក្នុងព្រៃអសរទីពូក៏យើងមិនដែរក៏ប្រើវាមិនបានទេប្រើទៅខាងនេះដីខាងត្មុកទេហើយខាងរោងពុំខ្ញុំនេះអត់មានទេដូចបីតែមានអសរទីពូហើយក៏មិនប្រើដែរដូច្នេះយើងបោះពុំតែទៅសេក្នុងដៃយ៉ាងឬតន្ស៊ីឡើយហើយអត់ថតទៀតអត់ថតជាអុបសិតទេសរសេរអញ្ចឹងហើយគឺស្បែកជើងយើងនឹងកាត់វាជា2ទៅហើយកម្មកររោងពុំនឹងអូសទៅអូសទៅវាចេញអសដូចរលោយើងអូសយ៉ាងដែរដល់វាច្បាស់ជាអសមកដាក់តែ2ស្បែកជើងនោះវាបានមកទៅពណ៌ហើយហើយយកអានឹងទៅប្រហែល100ទៅពណ៌ទៅយកមកចងក្រងយុទ្ធភៅកាប់ទៅដំណាក់សេគឺធ្វើនឹងក្រដាស់ពលាយើងនៅយកនៅខែកចេះនឹងប្រើនឹងអតិថនាបដីទងបដិវត្តគឺប្រើក្រដាសស្អាតដែរសម័យគុំនិយមមានក្រដាសសម្រាប់បោះពងខ្សែរបស់ពុំឯហ្នឹងស្អាតដែរនិយាយរូបក្រដាសរាមយើងនឹងដែរប៉ិនមិនអត់មានក្រដាសរាមទេមានក្រដាសធំយកមកកាត់ធ្វើដូចរាមដែរហើយបោះពងដូចហ្នឹងដែរបោះពងហ្នឹងមាន2ប្រភេទដែរដែលសរសេរចាឬស្ទែនស៊ីលហើយយើងអាចយកមកអូសនឹងស្បែកជើងហ្នឹងបើសិនទីចិនគឺវា4តពួរធំធំហ្មងទៅសេទៅវាចេញជាអសអញ្ចឹងហ្មងយើងមើលទៅទៅលុបទៅអីមានអាទឹកសម្រាប់លុបកន្លែងខុសទៅខ្ញុំបញ្ជុលប៉ុណ្ណឹងយល់ឬយ៉ាងម៉េចបើមិនយល់ខ្ញុំបញ្ជុលម្ដងទៀតព្រោះហ្នឹងជារឿងបច្ចេកទេសទេមិនមែនរឿងយោបាយអីដែលពិបាកអត់យល់តែម្នាក់ដឹងរឿងរបស់ខ្ញុំដឹងប្រសាទជាជាថ្មីនេះគឺងាយយល់ដើម្បីបញ្ជាក់បញ្ហានេះច្បាស់សូមរញ្ញាលោកមេធាវីគាត់បីញែកច្បាស់រវាងដំណាក់កាល2ដំណាក់កាលតស៊ូមុន75មុន17មេសា75ហើយនឹងអំឡុង75 79អានឹងអាចមានលក្ខខណ្ឌខុសគ្នាលោកសាក់សីលោកបានចូលធ្វើបដិវត្តធ្វើការតាំងពីលោកអាយុ12ឆ្នាំហើយនៅឆ្នាំ1971ខ្ញុំខុសឬទៅខ្ញុំបញ្ជាក់ម្ដងទៀតបាទត្រឹមត្រូវពេលនោះការតស៊ូបដិវត្តរបស់ហ្វុងមានន័យលោកបានជម្រាបតុលាការថាលោកមានទស្សនៈសេនុនិយមតាំងពីនឹងមកតាំងពីបងប្អូនគ្រួសារទាំងអស់ពេលនោះ
phong chim môi nâng rana say a bạc communicam chin ban tuka room kli hai đòi luôn nol tầm lẹ xem lại xem nụ bên nó ngọt lúc ban mà chết mình tha sẽ xe nó lơ stong xin hay vô tờ ô chẳng rư kìm dễ nóng trao khó bát thầm trao hay đó lúc đó mà đó ni lúc hình cứ phơi tung bát đi vót à lời ní để bị đi nhà hết chun lục à mười nắng chờ chia tung bát đi vót sẽ xây à sao bấm đòi vài đặt lỗ rồi vài computer rồi còn xây đài ឯកសារនេះជាឯកសារពិតប្រកបអក្សរនេះជាអក្សរទី4គឺមានអក្សរខ្ញុំសេតតិនធីឬក៏វៃដាក់ទីឡូទេអក្សរនេះគឺអក្សរពុំច្បាស់ធ្វើនៅកន្លែងសិនហេងបើអញ្ចឹងមានន័យថាបន្ទាប់ពីលោកសរសេរដៃទាញស្តង់ស៊ីលហើយបានយកទៅខ្ញុំអត់ចេះទេបច្ចេកទេសរឿងវាយដាច់ទៅស្អីអស់ហ្នឹងបើគាត់ថាយកទៅវាយអីទីពោដោយលោកមាននិយាយអញ្ចឹងតរទៅទៀតបានចេញជាអសពុំអញ្ចឹងមកឬយ៉ាងម៉េចនឹងចូលក្នុងបច្ចេកទេសបន្តិចប៉ុន្តែខ្ញុំដូចជាខ្ញុំអត់ចេះហើយខ្ញុំសូមឲ្យលោកពន្យល់ក្នុងសម័យនោះខ្ញុំចង់និយាយថាទីពោអសដែលគេយកសំណហ្នឹងទៅចាក់ពុំធ្វើជាអសវាមានតាមហ្វុងវាទៅមានខ្នាតម៉ានអញ្ចឹងហើយក្នុងទីពោហ្នឹងគឺមានកម្មកចាប់បថអញ្ចឹងទៅកសែតអីធ្វើពេលនោះគឺអញ្ចឹងតាំងជំនាន់សង្គមរៀនយំមកបងខ្ញុំក៏ធ្វើការនៅរោងពុំសង្គមរៀនយំដែរហើយខ្ញុំតែងទៅចូលហើយមកចំនួន3ឆ្នាំក៏ខ្ញុំដឹងឃើញបោះពុំអញ្ចឹងហើយបានយកទៅរៀបមានចែកដូចយើងកុំព្យូទ័រអញ្ចឹងដែរមានប្លុកវាអញ្ចឹងដែរតោះអញ្ចឹងមកកន្លែងនេះដាក់ម៉ានអសទៅបើយើងអស់អាកន្លែងមកអស់ស្រាក់អីមួយយើងថែមស្រាក់ហ្នឹងទៅត្រូវអាអស់កដាក់បញ្ចូលថែមឡើងវិញចាប់អាហ្នឹងហើយបានយើងយកអសពុំដែលចាប់ហើយយកមកយករូឡូហ្នឹងមកនេះពីលើមិនមែនដូចអូសតង់ស៊ីទេព្រោះបច្ចេកទេសនេះវាទំនើបហើយហើយតាមពិតនៅក្នុងសង្គ្រាមភូមិភេនេះដីហ្នឹងគឺគេធ្វើរួចជាស្រេចហើយប៉ិនខាងណៃរុងពុំខ្ញុំហ្នឹងអត់ធ្វើអញ្ចឹងទេព្រោះអត់មានលទ្ធភាពព្រោះយើងក្រទឹកខ្មៅយើងអត់មានធ្វើដូចអញ្ចឹងទេប៉ិននៅក្នុងពេញនេះដែលបោះពុំព្រើនេះគឺបោះទីពោនឹងមកថានេះបោះអបសិតមិនមែនបោះទីពោទេក្របវាគឺបោះដោយឡែកនៅសិនហេងហ្នឹងបោះអបសិតមកអបសិតបានន័យថាយើងថតចម្លងដូចគ្រីសេដែរប៉ុន្តែយើងប្រើផ្លាកដែកសង្កសីធំបើយើងចង់បានម៉ានតពោបោះម៉ាស៊ីនរលងគឺបោះផែនទីទាំងមូលបានបោះធំបានទៅម្ដងអញ្ចឹងវាចេញជាពោអញ្ចឹងទៅខ្ញុំសូមកាត់លោកចូលអានេះចូលស៊ីជំរឿបច្ចេកទេសខ្ញុំចង់ដឹងតែប៉ុណ្្នឹងអានឹងខ្ញុំអរគុណណាស់ខ្ញុំសួរតទៅទៀតថាពេលដែលលោកវុនបានឃើញទស្សនវិដ័យបានអានខ្លះខ្លះទស្សនវិដ័យជាអក្សរសេសសេអក្សរដៃឬលោកឃើញបោះពុំអញ្ចឹងហើយខ្ញុំសូមបញ្ជាក់ឡើងវិញខ្ញុំនៅតែអះអាងថាការងាររបស់ខ្ញុំនៅឆ្នាំ1975វាបានបែងចែកទៅខាងផ្នែកថតរូបនិងកសែតរួចស្រេចហើយហើយការងារជុំវិញជួយទេសនាអ្វីផ្សេងៗនេះគឺខ្ញុំគ្រាន់មានចំណងជើងទៅខាងរូបភាព
rư sấy đại chi chấm nòng chường rư cò thuê chi cli xê rư cò thuê chi ốp sật rồi nơi thay nút thân đặng nón cho chật ở sau nhom vô thuê chi nòng chường tràn bảo vệ ai xa đây rồi thân nào đây cầm chi ấy đòn chọn thơ môn mình thơ xa chứ nhóm bên cầm nén môi thả thơ cài ở từ đùm nón mà so phùng phần tham đôi phùng ngõ đây phần còn thơ ở xa hơi ca an được bê tốt lúc trong bài bàn lưu bị khán đáo trong một thời bàn an thì rô ca nghe trong mình nơi bọc cùng tất cả nào đây nâng thịt thì xâm nu bọc nhóm cứ còn chọn đăng thả lúc an bê lúc lúc bàn an chế ạc sọ đáy đây mình toàn vô tờ thơ diện này bông đôi ở lâu nâng chắc đôi gia đình ai xa môi đại vị nhà ban đại chun lục đội chẳng ban an chia sọ đại được ban an chia sọ chẳng lục dây chạm có ba micro dây từ ti chẳng chạm qua micro rồi bạn ca thần đấy ai ai xa nước trong ban an chia thế nào đấy là cái bò rồi hời rồi càng nghe nhóm máy nó mình cho cái phần năng cả bọc bùng xài thì rồi càng nghe nhóm từ hàng cái xài từ hàng cái nào đây phần tổng khan cứ hàng cái xài rồi sẽ bài bài chạy càng nghe nó cho bài khiếm nêu tay mình cho ba mình bốn lúc mình vô thà ตุสนิวัตตุสนิวัตใดตุงปฏิวัตินั้นใจគ្នាสะเสยក្នុងចំណោមមនុស្សមកចង្កោមធំនឹងហើយបើចែកគ្នាសរសេរចែកគ្នាចំឡងហើយអញ្ចឹងលោកប្រហែលជាបានឃើញអាដើមហ្នឹងអាសេសដៃហ្នឹងនោះគេពួកចែកគ្នាសរសេរលោកហើយយ៉ាងហើយផុតក៏លោកបានមកចំណែកនៃ នៃអត្ថបទដែលលោកបានសរសេរដែរលោកមេធាវីការតាំងសំណួរអាចច្រឡំអញ្ចឹងបានយើងជម្រាបលោកថាចូលលោកគិតអំពីកាលវេលាដែលមានការវិវត្តដំណាក់កាលនៅក្នុងសម័យតស៊ូរណសិរ្សរួមរួមជាតិកម្ពុជាអំឡុងចិត្តសិបរហូតដល់ថ្ងៃរំដោះចិត្តប្រាំហើយនឹងដំណាក់កាលទី2គឺក្រោយ រំដោះដំពិលមេសាឆ្នាំ73រហូតដល់79ការវិវត្តផ្នែកខាងបច្ចេកទេសខុសគ្នាដើម្បីសួរនឹងឲ្យបានច្បាស់លាស់អញ្ចឹងដល់គាត់ឆ្លើយមកលោកអាចយកមកបោកចូលគ្នាគឺសួរសំណួរនឹងគឺអាចទាំងលោកទាំងសាក់សីនឹងគឺអាចវិលវល់នៅតែច្រឡំបល់គ្នាអញ្ចឹងបើសិនជាលោកញែកឲ្យបានច្បាស់លាស់រវាងពីរដំណាក់កាលនឹងវារបៀបធ្វើខុសគ្នាការចូលរួមរបស់គាត់ក៏ខុសគ្នាដែរពួកយើងស្ដាប់ពីថ្ងៃហើយស្ដាប់គាត់ពាក់ទងនឹងបញ្ហានេះ ពីថ្ងៃហើយតាំងពីនៅស្ទឹងជីនិតការចូលរួមរបស់គាត់នៅក្នុងកម្មការងាររោងពុំនេះវាមានលក្ខណៈដីឡែកពីការងាររបស់គាត់ធ្វើការងាររោងពុំនៅភ្នំពេញវាមានការវិវត្តផ្នែកឧបករណ៍បច្ចេកទេសទីកន្លែងខុសគ្នាកលៈទេសៈខុសគ្នាហើយបើលោកយកសួរទំនួរទី1យកមកគិតបូកសរុបជាមួយនឹងទី2អាចលោកយល់ឃើញថាអាចគិតថាខុសគ្នាអញ្ចឹង ខ្ញុំសូមរៀបចំឲ្យបានល្អនៅសំណួរហើយនឹងវិញ្ញាណបានច្បាស់លាស់រវាងពេលវេលានេះទីកន្លែងណាធ្វើរបៀបម៉េចទីកន្លែងណាធ្វើរបៀបម៉េចដើម្បីឲ្យច្បាស់លាស់សូមជ័យលោកត្រីមេធាវីការពារក្តីលោកខៀវសំផន Je vous remercie, Monsieur le Président. Bonjour. Bonjour également à mesdames et messieurs de la Chambre et à l'ensemble des partis. Je viens rituellement poser le problème de la traduction. Ces dernières minutes ont été particulièrement difficiles.
en tout cas en français. Je rappelle l'importance quand nous avons des personnes khmérophones, l'importance de marquer une pause. Et là, aujourd'hui, entre Monsieur le Président, Monsieur le témoin et mon confrère, vraiment, ça a été extrêmement difficile. Donc, je rappelle encore une fois l'importance pour nous d'avoir cette pause pour que la traduction en français qui intervient en dernier puisse être terminée. Je vous remercie, Monsieur le Président. Mr. President, only to clarify again on a translation point, I've written down a sentence. Back then, the typewritten document was used by the letter moles. I don't know if anyone heard anything different, but I'm not sure what a letter mole is. បាទវាអត់ខុសគ្នាទេខ្មែរក៏ប្រហែលជាការយល់ហ្នឹងក៏មិនយល់ដែរពីព្រោះនេះជាបច្ចេកទេសខាងបោះពុំតែនរមេក៏មេតាវីខ្មែរក៏ប្រហែលជាខ្ញុំដែរពីព្រោះគេប្រើភាសាបច្ចេកទេសនៅរោងពុំដែលខ្ញុំហ្នឹងមិនដែរស្គាល់អំពីបច្ចេកទេសរោងពុំហ្នឹងយ៉ាងម៉េចទេអញ្ចឹងគេប្រើពោហ្នឹងគឺប្រើពោជាមួយគេទៅតែប៉ុណ្្នឹងទេពីព្រោះមិនតម្រូវឲ្យចៅក្រមទៅមើលរោងពុំហើយរៀនពីរោងពុំសិនសូមមកអង្គុយស្ដាប់នៅការសួរដេញដោលអំពីបច្ចេកទេសរោងពុំទេគាត់អាចបែកចែកឲ្យច្បាស់លាស់ថារវាងបែបផែននៃការអនុវត្តក្នុងការបោះពុំបែបពាក្យកដាលបុរាណដោយវិធីប្រើស្តង់ស៊ីលរបៀបធ្វើយ៉ាងដូចម្ដេចទៅសេដោយដៃចំឡងចេញពីអត្តបទដែលអ្នកនិពន្ធគេធ្វើហើយគេចែកគ្នាសរសេរដោយដៃនៅលើស្តង់ធីលរួចហើយយកទៅរុញទៅបោះពុំដោយប្រើក្រដាស់ស្តង់ស៊ីលអញ្ចឹងទៅហើយមួយទៀតគឺប្រើបច្ចេកទេសទំនើបមិនទំនើបដូចសប្តាហ៍ថ្ងៃប៉ុន្តែទំនើបជាងអាប្រភេទស្តង់ស៊ីលនេះអញ្ចឹងហើយបានជាយើងកំណត់ឲ្យការសួរដេញដោលនេះបែងចែកឲ្យច្បាស់លាស់រវាងពេលវេលានៅក្នុងការអនុវត្តមុខងាររបស់គាត់នៅក្នុងរោងពុំនៅក្នុងសម័យទសវត្សរ៍ឆ្នាំ70មករហូតដល់75និងចន្លោះ75មក79វាមានរបៀបធ្វើការនេះខុសគ្នាបើយើងយកបញ្ហាដែលរបៀបធ្វើការរបស់គាត់នៅក្នុងទសវត្សរ៍ឆ្នាំ70 71 72 73យកមកទូទាត់គ្នាមកបញ្ជាក់លើអ្វីដែលវាមាននៅក្នុងអំឡុង75 79វាមិនឆ្លោះបញ្ចាំងគ្នាកើតទេព្រោះបច្ចេកទេសនឹងវាខុសគ្នាចឹងហើយបាននិយាយយើងបញ្ជាក់បញ្ហានេះទី1ទី2គឺមេធាវីក្រុមទាំងពីរក្រុមមានពេលវេលាតែមួយព្រឹកនេះទេនៅមេធាវីអៀងតារីទៀតលោកមេធាវីសុនរុនខ្ញុំយល់ថាចំណុចដែលខ្ញុំសួរនេះជាចំណុចមួយសម្រាប់ដោះបន្ទុកកូនក្តីខ្ញុំជាចំណុចសំខាន់ណាស់ខ្ញុំនេះយល់ហើយបញ្ហាគឺមេធាវីគឺជាមុខងាររបស់លោកមិនមែនមុខងាររបស់មេធាវីសួរដាក់ដើម្បីដាក់បន្ទុកកូនក្តីរបស់លោកទេប៉ុន្តែកាំងតាំងសំណួរកុំឲ្យមានការច្រឡំកាលណាច្រឡំទៅវាទៅមុខអត់រួចតែប៉ុណ្ណឹងទេសូមបែងចែកបញ្ហានេះឲ្យច្បាស់ពីព្រោះរវាងសរសេរដោយដៃតគ្នាមិញនេះគឺវាដំណាក់កាលខុសគ្នាតែប៉ុណ្ណឹងទេយើងចង់ឲ្យលោកនឹងព្រៀងការបញ្ជាក់បញ្ហានេះឲ្យបានច្បាស់ហើយញែកឲ្យបានច្បាស់លាស់រវាងពេលវេលាពីរនឹងខុសគ្នានេះតែប៉ុណ្ណឹងតើសូមអរគុណលោកប្រធានឥឡូវខ្ញុំសូមសួរបន្តទៅទៀតសូមសួរលោកវុនថាលោកបានបញ្ជាក់ជំរាបភាគីរួចហើយពីម្សិលមិញថាទង់បដិវត្តនេះសភៅនេះជាសភៅមួយប្រកាសបញ្ជាហើយដែលលោកបានឃើញខ្ញុំចង់គាត់ទៅចង់សួរថាត្រឡប់ទៅក្រោយវិញបន្តិចថាទង់បដិវត្តដែលលោកបានឃើញនេះជាអក្សរអញ្ចឹងឬក៏អក្សរដៃអាហ្នឹងពេលណាដែលលោកឃើញអសដៃពេលណាដែលលោកឃើញអសបោះពុំអញ្ចឹងបាទអសដៃគឺនៅក្នុងពេលសង្គ្រាម5ឆ្នាំហើយនៅក្នុងសម័យឆ្នាំ75ហើយគឺបច្ចេកទេស
ខ្ញុំមិនដឹងមិនចង់សួររឿងបច្ចេកទេសស៊ីជម្រៅទេគាត់ចង់ដឹងថាលោកបានឃើញទង់បដិវត្តសេះអសដៃលោកបានឆ្លើយជំនិតតុលាការហើយនឹងទង់បដិវត្តដែលមានរបស់ពុំដែលប្រេញ្ញាបានជូនលោកពីអញ្ចឹងនៅមុខលោកនឹងតើវាស៊ីសង្វាក់គ្នាទេទង់បដិវត្តសេះអសដៃហើយនឹងទង់បដិវត្តដែលនៅមុខលោកនឹង ឯកសារនេះតាមខ្ញុំមើលគឺបោះនៅឆ្នាំ75នោះទេអត់មានសរសេរដៃទេសរសេរដៃដែលខ្ញុំនិយាយដែលពាក់ព័ន្ធអានឹងគឺនៅលើចំណងជើងឬក៏ធ្វើក្របដូច្នេះអត្តបទទាំងមូលគឺបោះទី 4 ទាំងអស់បោះពុំហ្មងបោះពុំដោយខ្សែផ្សេងទៀតដែរ សូមអរគុណលោកមានសម្គាល់ឃើញថាដែលឃើញទង់បដិវត្តសរសេរបោះពុំដាក់នៅមុខលោកហ្នឹងមានលក្ខណៈខុសគ្នាអានេះចំណុចខ្ញុំចង់សួរណាពីរដែលលោកឃើញក្នុងរយៈ 5 ឆ្នាំនោះទេហើយមានលក្ខណៈដូចជាក្របសភៅហ្នឹងមានទង់មានពណ៌ឬក៏ផិនភាកទូទៅហ្នឹងដូចគ្នាឬក៏ខុសគ្នា ច្បាប់នេះច្បាប់ថតចម្លងហើយខ្ញុំមើលក្នុងនោះជាឯកសារពិតរបស់ទួងបដិវត្តន៍របស់នៅឆ្នាំ 75 ហ្នឹងឯងរូបបច្ចេកទេសនេះវាទំនើបជាងមុនកាលមុនពួកខ្ញុំធ្វើដោយសរសេរដៃទេតែសម័យនេះដល់គេមានរូងពុំបោះទីពោអញ្ចឹងគេបោះជាទីពោឯក្របហ្នឹងគេបោះអុកសិតហ្មងបោះលើផ្លាកសាំងស័យ បាទដូច្នោះមានន័យថាកាលពីលោកឃើញក្នុងរយៈ5ឆ្នាំនឹងទង់បដិវត្តន៍នេះមិនដូចគ្នាទេអញ្ចឹងឯងមិនរបៀបបច្ចេកទេសធ្វើខុសគ្នាហើយ ទ្រង់ទ្រីហ្នឹងដូចដើមទាំងអស់គ្រាន់ថាយើងមើលអញ្ចឹងទៅវាខ្មៅសមែនតើបោះតង់ស៊ីលក៏ពណ៌ក្រហមដែរទួងហ្នឹងទួងក្រហមអសរនេះអសរក្រហមខ្មៅតែកន្លែងផ្លេកនេះទេហើយបោះពុំនៅឆ្នាំ 75បោះពុំដូចតាមមុនដែរប៉ុន្តែគ្រាន់តែកែបច្ចេកទេសមិនមានកែរូបរាងអីថ្មីទីទេ ហើយមានលក្ខណៈកែសម្រួលថ្មីនេះនៅក្នុងឆ្នាំ 77 ហ្នឹងគឺលែងមាន 5 ហើយមានតែមួយនេះទេកែគឺកែតែហ្នឹងបើនេះអត់មានកែទេនៅឆ្នាំ 76 ហ្នឹងអត់តន់កែទេតែមកឆ្នាំ 77 បានមានកែ អរគុណខ្ញុំសួរដល់ទៅចំនួនមួយបន្តទៀតនៅក្នុងឯកសារដែលខ្ញុំសួរមិញដដែលនៅលេខ 370
trong chấm lấy rồi bao lúc xây âm pi ra chân là sầm phun nâng thân là nước cầm rồi bao rất tha pi ba nâng sập phi đầm nang riêng phải chỉ chun cam bị chia ní cam bị chia bị tay chấm lấy bao lúc trong kia thả nôn chia chia bờ thiên đầm nang phải chỉ chun cam bị chia chia đầm nang sập phi chia bờ thiên sập phi đầm nang phải chỉ chun cam bị chia sầm tu chia sâm chia ảnh nụ bật thiên rồi bỏ nôn chia sâm nôn ní bàn bởi nhà bàn xù rùi hỏi cả bàn tay nhằm xù bàn thèm trong cực lại ní bàn tòa bì chia sâm miên mặt ly mà nẹ tiết chia ảnh nụ bật thiên rồi bỏ nôn chia chấm lại rồi bỏ lụng đi cà pì mà sơn minh cho bệ nhá ban su mà đoàn rồi hái bằng trâm tè nụ bờ thiên lụng nôn chìa ở lụng chìa sầm khi mình thèm lụng mặt ly mũi tiết với nông ai cả xa miền gì chẳng lụng ban chải chỉ phố cho con sầm cật chấm lại đi lụng nơi đã xa đã đái rư giang mạch đại nhóm gì cứ gì trong thời mai đủ hai nhóm ăn thả nhóm ban gì mềm còn tại cà phê làm lại bọc nhóm trong thời mai đủ nhóm than chân rồi mình phải nói lại nhóm có vô than chân rồi chẳng chỉ cà vô khóc trời ấy cứ thời mai đủ cứ gì ngọc này than chân còn tại cái sao bật đôi đôi ní nhóm mặt bạn đang nghỉ bộ rừng tây nông bọc bạc rư ca chặt tăng rây chân nàng xung phuôn rộng bọc rộ thả bà lấy có dương mình đang ở đây bộ dương vô chốt tư xe tư chùm ca tư ca than ấy là hỏi mình tư xoay dô lên thế chỉ hình dì to cái này tức cứ xe mai nó cứ nè khá dô lên chân còn chú cá xe mai nó ai nhóm dì dô khó đây còn tới nhóm thả nhóm dì trời bọc nhục bộ ca vô thời mai nó nhom vô thang chân hãy pe tơ la ca từ số cứ số nông dạy ca luôn được chưa nay nhom vô ca nó cứ nhom ăn đại phần bộ nhom vô tha ca gì bọc nhom nâng trầm trơ phần ca phần nông ai cái xa nông thầy chân nào làm con sẽ lại mình tên ấy có anh nâng tự tam nâng chân ca ăn bọc nhom nhom nơi ta ăn tha nhôm vô tam chấm lại nhôm đại ao tự hàng chấm lại đàm sơ mặc quân trăng sầm nu mũi tiết lục ban chải chấm po chạc rầm sầm cật đã đấy lúc thả chạc crom xung cách ở xung tu cái nạ cái mà ca mà châm miền lục bột bốt chia lì khá bạc miền lục nôn chia chia nụ lì khá bạc nâng xa mặt phép xin được tiếp bạn tại lục trai này lục mình bán thì dễ âm pi, mà chụp xin tiết tế, cho cầm số ra ra sản phẩm cướp còn ở đây các cam cam ra ra sản phẩm rồi bỏ các cam cam mà chấm, khi xong số mà đang tiết tha các cam cam mà chấm, được không miên và mà nét bà tam lục đẳng bà lục mình đắng ngàn năng cò lục trời thọ đắng miền phẩm man nè hay miền trôi khác bà lục chạm nhóm ọt đắng ấy đắng ọt bạn nhóm đắng thả ôm tìm mối ôm tìm pí bà xem chầm nhóm bê tầm lại thàn chân đẹp thế tiết nhóm ọt đắng
សូមអរគុណចម្លើយមួយបន្តទៅទៀតនៅក្នុងឯកសារទំព័រដដែលគឺអឺ3លើ380លោកឆ្លើយថាខ្ញុំធ្លាប់ជាកម្មាភិបាលខ្មែរក្រហមនួនជាខៀវសំផនប៉ុលពតធ្លាប់ស្គាល់ខ្ញុំតែអៀងសេរីអៀងធរិតខ្ញុំមិនសូវស្គាល់ទេលោកស្គាល់3នាក់ខាងលើនេះនួនជាខៀវសំផននិងប៉ុលពតស្គាល់ច្បាស់លាស់ទេដោយខ្ញុំមិនមែនជាកម្មាភិបាលក្នុងបកខ្ញុំជាសម្ព័ន្ធយូកប៉ុន្តែក៏មានងារជាកម្មាភិបាលក្រៅបកប្រកម្មាភិបាលនេះតាំងក្នុងណសេមកប្រមាណអង្គការយុវជនយុវនារីមួយត្រូវមានគណៈកម្មការរបស់គេ3តែមានចាត់តាំងអញ្ចឹងនៅក្នុងហ្នឹងក៏យើងហៅថាអ្នកទូក៏ត្រូវជាកម្មាភិបាលដែរមិនមែនកម្មាភិបាលបាក់ទេដូច្នេះជួរកម្មាភិបាលវាមានទាំងក្នុងបាក់មានទាំងក្រៅបាក់សំបីជនចម្រើនឬជនមង្គលជាបញ្ញវន្តហ្នឹងក៏ជាកម្មាភិបាលដែរមិនមែនជាកម្មាភិបាលរបស់បាក់ទេជាអ្នកនៅក្រៅបាក់ហើយខ្ញុំក៏ការរៀបចំការទទួលខុសត្រូវគឺខ្ញុំជាកម្មាភិបាលមិនមែនកម្មាភិបាលក្នុងបកទេព្រោះខ្ញុំទៅទទួលខុសត្រូវឲ្យមួយទៅទទួលខុសត្រូវអមាថាអត់ពីងឆយអត់ពីមិនកែទៅខ្ញុំទៅទទួលខុសត្រូវប្រធានកសែតអញ្ចឹងជាការតែងតាំងជាការចាត់តាំងរបស់រដ្ឋមន្ត្រីគឺខ្ញុំជាកម្មាភិបាលហើយប៉ុន្តែនៅជាកម្មាភិបាលក្រៅបកដែលនឹងព្រមមែនព្រំពន្ធយុកវាមិនចូលទៅក្នុងកម្មាភិបាលក្នុងបកទេចំណុចដែលខ្ញុំចង់សួរលោកស័ក្តិសិទ្ធិត្រង់ថាលោកថាបានស្គាល់3អ្នកមេដឹកនាំ3អ្នកនេះច្បាស់លាស់និយាយតាំងពីម្សិលមិញរហូតខ្ញុំចង់សួរថាលោកស្គាល់ច្បាស់លាស់លោកស្គាល់អតចរិតរបស់មេដឹកនាំប៉ុលពតច្បាស់លាស់ច្បាស់លាស់ទេហើយគាត់មានលក្ខណៈយ៉ាងម៉េចជាមនុស្សខូខើកັບសម្លាប់ធ្វើអ្វីដោយគ្មានឧត្តមគតិឬក៏គាត់ជាមនុស្សមានឧត្តមគតិល្អស្រឡាញ់ជាតិហើយធ្វើវិញដោយមានការត្រិះរិះត្រឹមត្រូវតាំងពីឆ្នាំស្ថាបិកមកអត់ទាន់ឆ្លើយតបសូមអញ្ជើញលោកមេធាវីនៅមុខតំណាងដើមរដ្ឋអភិនីសូមគោរពលោកប្រធានលោកមេធាវីកំពុងតែឲ្យស័ក្តិសិទ្ធិធ្វើការសន្និដ្ឋានអំពីអតចរិតរបស់បុគ្គលមួយរូបសូមអរគុណខ្ញុំសូមឆ្លើយទៅតំណាងរដ្ឋអភិនីសំណួរនេះខ្ញុំបានសួរច្រើនមកហើយចំពោះស័ក្តិសិទ្ធិមិនដែលមានខាងម្ដងនឹងរដ្ឋអភិនីជំទាស់ទេថ្ងៃនេះខ្ញុំសួរដដែលទៀតខ្ញុំសូមបើសិនលោកប្រធានអនុញ្ញាតសូមឲ្យលោកស័ក្តិសិទ្ធិឆ្លើយក្នុងសំណួររបស់ខ្ញុំខ្ញុំមានសំណួរបន្តពីនឹងទៀតដើម្បីភ្ជាប់នឹងសំណួរនឹងស័ក្តិសិទ្ធិឆ្លើយតបទៅនឹងសំណួរតោះគ្មានប្រសិទ្ធភាពទេតាមការតេតងរនៅធ្វើការងារចំពោះបុគ្គលទាំង3ហ្នឹង
nhóm a an thà nhóm scott chứ bà bệnh dây này là tạm chờ rất được nhóm bàn dây bị sờ chịu thì họ đôi lúc thêm phòn chứ đôi khi nhóm bàn dây bị sờ lại là nạn bàn và còn chẳng mấy cả tiền tiền chẳng mấy nên nó sang chết tân à rồi tôi lượm hai chuyện chẳng mấy cứ nhóm bàn lựa thì họ hỏi ấy là ní thầm nua xuống chúng tôi bỏ bớt là thầm nua ní mình bẹp phòn tí ប៉ុន្តែវាជាបបបត់មួយនឹងអាចសួរភ្ជាប់ជាប់នឹងនួនជារឿងខៀវសំផននឹងដែលឡែកប្រហែលជាតំណងមេតាវីមិនសួរទេអញ្ចឹងលោកស្ដាប់សំណួរឲ្យបានច្បាស់ហើយឆ្លើយតបទៅនឹងកម្រិតសមស្របសមល្មមទៅនឹងសំណួរដែលសួរជាការល្អជាវៀងព្យាយាមនិយាយក្រៅដែលមិនតបទៅនឹងជាសំណួរដែលសួរនាំឲ្យលទ្ធផលនៃចម្លើយរបស់លោកវាអត់តម្លៃជាផោះតាំងនៅក្នុងរឿងក្តីហើយវាបាត់បង់ពេលវេលាអត់ប្រយោជន៍ខាតពេលវេលាជាពិសេសលោកនឹងទទួលរងនៅសម្ពាធនៃការតាំងសំណួរតដែលតដែលនេះច្រើនលើកច្រើនថានីតិវិធីតាំងសំណួរដេញដោលដោយតុលាការយើងប្រើពាក្យថាតាំងសំណួរដេញដោលយើងមិនប្រើពាក្យលើសពីនេះរហូតដល់ឆ្លិចសួរចម្លើយទេគឺវានីតិវិធីវាបង្ខំអញ្ចឹងហើយបើយើងប្រើនីតិវិធីតាំងសំណួរដេញដោលចំពោះមុខតុលាការមិនមែនសួរសាមញ្ញទេលោកឆ្លើយទៅនឹងសំណួររបស់គាត់សួររឿងអត្តចរិតរបស់ប៉ុលពតតែមួយអ្នកគត់បើលោកដឹងឆ្លើយថាដឹងបើលោកអត់ដឹងឆ្លើយថាអត់ដឹងលោកមិនគប្បីធ្វើសេចក្តីសន្និដ្ឋានឬបញ្ចេញនៅការយល់ដឹងផ្ទាល់ខ្លួនទៅលើប្រវត្តិហេតុការឬបុគ្គលណាមួយបានទេពីព្រោះលោកជាស័ក្តិសិទ្ធិមិនមែនជាអ្នកជំនាញទេយើងបានជម្រាបជូនលើកច្រើនលើកហើយខ្ញុំនៅតែអះអាងថាខ្ញុំស្គាល់ច្បាស់លោកពលពតស្គាល់ច្បាស់យ៉ាងម៉េចព្រោះនៅក្នុងការអប់រំកន្លងមកជួនកាលមានពេលខ្លះនៅឆ្នាំ71គាត់ចុះទៅគាត់បានណែនាំណែនាំក្នុងការណែនាំមានតែការលើកចិត្តលើកទឹកចិត្តនិងនិយាយអំពើល្អប៉ុន្តែខ្ញុំមិនដឹងថាគាត់ប្រព្រឹត្តអីក្រៅពីកាយវិការពីអត្តចរិតគាត់ផ្សេងទៀតក៏ខ្ញុំមិនដឹងដែរប៉ុន្តែមើលចិត្តដែរការរស់រាយរាក់ទាក់ការមឹងម៉ាត់ហើយនឹងការណែនាំផ្សេងផ្សេងណែនាំតែអំពើល្អទេដូចខ្ញុំលើកពីរឿងសីលធម៌12ប្រការអញ្ចឹងតែងតែរំលឹកពីការប្រុងប្រយ័ត្នដូចនេះនៅសម័យនោះខ្ញុំយល់ថាគាត់ជាមនុស្សល្អមានអត្តចរិតល្អនឹងក្នុងសម័យ5ឆ្នាំហើយក្នុងសម័យក្រោយក៏ខ្ញុំឃើញថាអាចមានជាកំហុសដែរព្រោះអត្តចរិតគាត់ជឿនៅលើរបាយការណ៍ច្រើនដែរសូមអរគុណលោកវុនចុះចំពោះអ្នកដែលលោកស្គាល់ច្បាស់លាស់ដែរលោកនួនជាលោកអាចបានឃើញបានស្គាល់គាត់ច្បាស់លាស់លោកមានចរិតយ៉ាងម៉េចនៅលើអតចរិតគាត់រស់រាយរាក់ធម្មតារស់នៅសាមញ្ញធម្មតាហើយការណែនាំក្នុងការរស់នៅអីក៏ឃើញថាมันមានអីប្លែក
ពីអ្នកដឹកនាំផ្សេងទៀតឃើញរស់នៅជាសាមញ្ញធម្មតាហើយការណែនាំឃើញតែណែនាំអំពីការធ្វើការងារយ៉ាងម៉េចឲ្យល្អការរស់នៅល្អសូមអរគុណលោកជាមន្ត្រីថ្នាក់កណ្ដាលម្នាក់នៅក្នុងកម្ពុជាប្រជាធិបតេយ្យហើយមុនកម្ពុជាប្រជាធិបតេយ្យក៏លោកធ្វើការច្រើនទៅបីលោកនៅក្មេងក្ដីលោកដឹងថានៅក្នុងបកកុម្មុយនីសកម្ពុជានឹងមានរចនាសម្ព័ន្ធអតិថិថារដ្ឋាភិបាលគេហៅនីតិប្រណិប័តរដ្ឋសភាជានីតិប្រណិប័តនិងបកលោកយល់ស្របតាមខ្ញុំអញ្ចឹងទេរចនាសម្ព័ន្ធរបស់បកកាលសម័យសង្គមតាមសម័យ70មកដល់75ហើយនិង75មកដល់79ខាងផ្នែកបកខ្ញុំឃើញថាមានអំពលទី1អំនួនជាទី2ហើយក្រៅពីនោះទៀតក៏ខ្ញុំអត់ដឹងនៅផ្នែករដ្ឋាភិបាលគឺមានអំពលទី1ហើយនឹងមានឧបនាយកយើងត្រីទួមតុកខាងក្រសួងការបរទេសសុនសេនទទួលខាងការពិជាតិនិងមួយចំនួនទៀតមិនចាំអស់ចុះចំពោះនីតិបញ្ញត្តិខាងរដ្ឋសភាខាងសភាប្រជាជនកម្ពុជាលោកដឹងថាអ្នកណាអ្នកកាន់កាប់ខ្ញុំបានឆ្លើយពីខាងដើមហើយខ្ញុំនៅតែអះអាងដូចពាក្យខ្ញុំបាននិយាយមុនការយល់របស់ខ្ញុំនិងអ្នកផ្សេងទៀតក្នុងសម័យនោះខ្ញុំមិនដឹងអ្នកផ្សេងទៀតមានប្រមាណតិចទេព្រោះខ្ញុំនិយាយលើកមុនខ្ញុំនិយាយតែអំនុនជាអំជាស៊ីមនិងអំម៉ាត់លីហើយក្រៅពីនោះខ្ញុំមិនដឹងអញ្ចឹងទាំងអស់គ្នានៅកសែតនៅពេលនោះមិនបានចាប់អារម្មណ៍ពីរចនាសម្ព័ន្ធរបស់សភារបស់រដ្ឋាភិបាលបានទេអ្នកនេះគឺខិតខំទៅធ្វើការងារការស្អីស្អីយល់ដោយខ្លួនឯងទៅបីឈ្មោះថាដឹកនាំអ្នកខ្លះមិនទាន់ស្គាល់ប៉ុណ្ណឹងគេចាត់តាំងឲ្យធ្វើអីសម័យនោះគឺយើងធ្វើនឹងមិនដូចខ្សែសម័យនេះគឺចេញមកអញ្ចឹងទៅយើងដឹងទាំងអស់នោះទេខ្ញុំសូមអរគុណខ្ញុំចង់បានអរដែលនេះលោកតប៉ុណ្ណឹងអឺលោកដឹងថាលោកជាសឹមជាប្រធានសភាប្រជាជនកម្ពុជាបន្ទាប់ពីនឹងលោកមានដឹងដែលឮឬក៏ដឹងថាលោកនួនជាមានមុខងារអ្វីផ្សេងទៀតទេខ្ញុំជប់ជប់ជប់លោកមេធាវីរៀបចំសំណួរម្ដងទៀតសំណួរបើលោកសួរថាម៉េចទៅដូចជាអាចច្រឡំដល់ខ្ញុំសំសួរឡើងវិញលោកថាលោក
សាស័យលោកដឹងថាលោកនួនជាជាប្រធានសភាប្រជាជនកម្ពុជាប៉ុន្តែក្រៅពីមុខងារប្រធានសភាហ្នឹងលោកសាស័យដឹងថាលោកនួនជាមានមុខងារអ្វីផ្សេងទៀតទេមុខងារផ្សេងទៀតដូចខ្ញុំនិយាយពាក់ព័ន្ធនឹងក្រសួងឃោសនាការពេលលោកស្រីយុនយ៉ាតអនុចឹងទៅក៏មានភារកិច្ចមួយទៅជាប់ខាងឃោសនាការគឺផ្សាយនេតិអប់រំនិយាយពីឯកសារដែលអ្នកបច្ចេកទេសចិនធ្វើការបិសោតនៅទីកសិកម្មនៅមេច្បារខេត្តបាត់ដំបងផ្សាយមួយថ្ងៃម្ដងថ្ងៃម្ដងរាល់ថ្ងៃហើយនឹងមានការណែនាំខាងទសេទៅខាងគណៈនិពន្ធនៅកន្លែងហ្នឹងសូមអរគុណខ្ញុំមានមួយសំណួរទៀតទេចប់លោកមានងារជាមន្ត្រីថ្នាក់កណ្ដាលដូចខ្ញុំបានជម្រាបតុលាការមិញអញ្ចឹងនៅក្នុងបកកម្ពុជាប្រជាធិបតេយ្យលោកអាចដឹងឬក៏ឃើញឯកសារណាអំពីរចនាសម្ព័ន្ធនិងឋានានុក្រមរបស់រដ្ឋាភិបាលរបស់កម្ពុជាប្រជាធិបតេយ្យទេដូចខ្ញុំបានឆ្លើយពីខាងដើមហើយក្រុមខ្ញុំបាទក៏ដូចខ្ញុំបាទទល់មិនសូវបានចាប់អារម្មណ៍ពីរឿងរចនាសម្ព័ន្ធទេព្រោះការងារទៅថតទៅអីទៅគណៈប្រតិភូមកឬក៏ការប្រកាសតែងតាំងផ្សេងផ្សេងនៅក្នុងសភាក្នុងរដ្ឋាភិបាលពួកខ្ញុំអត់ដែលចូលរួមទេហើយដល់អញ្ចឹងហើយយើងចាប់អារម្មណ៍តែរឿងការងារទៅសេតែរឿងស្រែរឿងចំការរឿងសព្វកម្មរឿងទនុបរឿងបលាយនោះទេអញ្ចឹងខ្សែជើងហ្នឹងមានមុខងារតែប៉ុណ្ណឹងមិនដូចខ្សែគេថ្ងៃទៅឃើញស្អីធំរីតឡានមុខគ្នាព្រោះថ្នាក់ចរាចរណ៍ហើយយើងទៅសេក្លៀមប៉ុន្តែថ្មីនេះមុខងាររបស់ខ្ញុំគឺមានតែអនុវត្តអញ្ចឹងទេដូចស្អីមិនបានស្វែងយល់អំពីរចនាសម្ព័ន្ធអីអញ្ចឹងបានខ្ញុំថាសូមបីតែថ្នាក់ដឹកនាំឈ្មោះអីមានមុខងារអីឲ្យពេតប្រកបហើយចេះស្មានស្មាននៅអញ្ចឹងយូរកាលយូរយូរទៅទៅទេសនាដែរអូអ៊ំនុនជានឹងប្រធានសភាអ៊ំជាស៊ីមនឹងអនុប្រធានសភាអ៊ំវ៉ាត់លីនឹងបន្តបន្តអញ្ចឹងទៅដូចថាបើឃើញឯកសារគេឲ្យមកថានេះមុខងារនេះអញ្ចឹងចេះអញ្ចឹងការយល់របស់ខ្ញុំមិនមែនមកយល់ទៅនេះឡើយទេសម័យនោះគឺពួកខ្ញុំយល់ថាអញ្ចឹងខ្ញុំបច្ចៈសំណួរនឹងឡើងវិញសរសេរស្ដាប់សំណួរឲ្យបានហើយសួរឆ្លើយតបទៅនឹងសំណួរបានហើយគេលោកសួរថាដឹងដែរឬទេបើលោកអត់ដឹងទេឆ្លើយតែអត់ដឹងទៅនេះលោកទៅរៀបរាប់អីផ្សេងដែលវាអត់មានការពាក់ព័ន្ធទៅនឹងសំណួរវាអត់តបទៅនឹងសំណួរយើងបានរំលឹកច្រើនលើកច្រើនសារហើយសំណួរនឹងជ្រំដែលទៅលើលោកទេដែលទៅលោកទទួលរងសម្ពាធនឹងសំណួរនោះហើយនឹងអូបម្លាយពេលវេលាអាចខាតពេលវេលាដល់កំណើការប្រព្រឹត្តទៅដែលអង្គព្រះប្រើប្រាស់ពេលវេលាឲ្យមានប្រសិទ្ធភាពហើយឆាប់រហ័សនេះលោកស្ដាប់សំណួរឲ្យយល់បើមិនយល់លោកសួរម្ដងទៀតថាសូមឲ្យតាំងសំណួរសារជាថ្មីហើយស្ដាប់ឲ្យយល់ហើយឆ្លើយខ្ញុំអស់សំណួរសូមអរគុណលោកប្រធានហើយសូមអរគុណសាស័យខ្ញុំនឹងសហភាតាខ្ញុំនឹងសួរតបបន្តបាទអរគុណហើយលើកដល់ពេលសំលមសម្រាប់ហើយអង្គមេប្រកាសសម្រាប់20នាទីចាប់ពីពេលនេះតទៅរហូតដល់ម៉ោង11ខ្វះ20នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាព
មន្ត្រីរដ្ឋបាលតុលាការត្រួតរួលកន្លែងសម្រាប់ដល់សាក់សីរូបនេះនៅបន្ទប់សម្រាប់សម្រាប់សាក់សីហើយនឹងឲ្យអញ្ជើញគាត់មកកាន់កន្លែងផ្ដោតសាក់សីកម្មវិញនៅពេលវេលាកំណត់គឺម៉ោង 11:20 នាទីសម្រាប់ចុះសូមអញ្ជើញក្រោយឈរ